ថ្ងៃហ្នឹងណាម៉ាក់ក្មេងរបស់ខ្ញុំគាត់ឃ្លានហូបមាន់ដុតទៀតហើយដោយសារអីខ្ញុំដុតមាន់សាមុនឆ្ងាញ់ដល់ពេលចឹងទៅគាត់ឃ្លានហូបទៀតចឹងណាពុកម៉ែបងប្អូនអានេះមិនមែនខ្ញុំទៅសើខ្លួនឯងទេព្រោះអីឆ្ងាញ់មែនចឹងណាតែមាន់សាហ្នឹងគឺថាធំខ្លាំងមែនតែនញ៉ាំអត់ចង់អស់ណាខ្ញុំញ៉ាំយប់ទៀតដោយសារអីញ៉ាំអត់អស់ហ៎ហើយថ្ងៃហ្នឹងថាតែទិញមាន់យកមកដុតសោះទៅបានងាវបានអីទៀតនេះអូយមិនមែនម្ហូបគឺថាបបោខ្លាំងមែនតែនហើយនេះគឺថាមាន់របស់យើងគឺថាដាក់ដុតទៅណាពុកម៉ែបងប្អូនគឺថាធំខ្លាំងមែនតែនមកមកមួយហ្នឹងគឺថាញ៉ាំមកគ្រួសារគឺអត់អស់ទេញ៉ាំដល់ស្អែកទៀតហ៎និយាយទៅម្ហូបមួយពេលហ្នឹងគឺថាអស់ច្រើនខ្លាំងមែនតែនដោយសារអីញូផងមន់ផងហើយមានដាដៃ100ហ្មងខ្ញុំមកធ្វើម្ហូបមន់ដុតផងឆាងាវផងអូយមិនមែនគឺថាមមាញឹកខ្លាំងមែនតែនហើយសម្រាប់ងាវឆាវិញគឺខ្ញុំបកសបកសិនពុកម៉ែបងប្អូនក៏ធ្វើដូចខ្ញុំអត់ដោយសារអីខ្ញុំខ្ញុំត្រូវបកសបកសិនដោយសារពេលឆាទៅខាច់វាអត់ចូលជាតិហ៎ចឹងបងប្អូនណាខ្លះឆាងាវឲ្យបកសបកដូចខ្ញុំខមមិនអ្នកមួយមើលហើយប្តីខ្ញុំគឺថាឃើញម្ហូបឆ្ងាញ់ម្ដងណាគឺថាអត់ចោលមកគឺវានឹងមួយអើយយាយមែនគឺថាស្ដាច់ផឹកហ្មងណាតែនឹងនិយាយធ្វើម៉េចទៅធ្វើម៉េចទៅបើប្តីយើងអ្នកផឹកអីចឹងឲ្យគាត់ផឹកទៅ បងប្អូនឃើញរាងខ្ញុំស្អាតអត់រាងខ្ញុំស្អាតគឺខ្ញុំប្រើជាមួយនឹងកាហ្វេហងបងប្អូននិយាយទៅកាហ្វេហងយើងវាជួយដុតជាតិខ្លាញ់អាក្រក់ៗចេញពីរាងកាយរបស់យើងបងប្អូនជួយកាត់បន្ថយចំណង់អាហារជួយយើងបន្ទោបង់យ៉ាងស្រួលហើយអត់រាករូសទៀតហើយជួយឲ្យក្បាលពោះរបស់យើងរាបស្មើណាបងប្អូនហើយជួយគ្រប់គ្រងទម្ងន់យើងបានល្អណានិយាយទៅគឺធ្វើឲ្យរាងរបស់យើងស្អាតនិយាយទៅយើងញ៉ាំមុនបាយ5 10នាទីទៅ30នាទីបងប្អូនធ្វើឲ្យយើងអត់សូវឃ្លានបាយតែយើងមានកម្លាំងធម្មតាណាបងប្អូននិយាយទៅអត់មានធ្វើទុកវិលមុខវិលអីទេបើនិយាយទៅអត់មានឈឺពោះរាករូសធ្វើទុកធ្វើអីទេបងប្អូនគឺធ្វើការបានធម្មតានិយាយទៅគឺពិសាដោយទំនុកចិត្តនិងសុខភាព100%បងប្អូនសាកប្រើធានាចាប់ចិត្តទាំងរសជាតិនិងគុណភាពរបស់វា ហើយបន្ទាប់ពីដុតហើយខ្ញុំក៏អង្គុយចាំសិនបងប្អូនចាំវាឆ្អិនសិនចឹងហើយម៉ាក់ឲ្យខ្ញុំគឺគាត់ហូបងាវប្រើប្រើដោយសារអីងាវខ្ញុំសោះឆ្អិនហើយបើខ្ញុំយកមកឆាបងប្អូននៅពេលដែលខ្ញុំធ្វើម្ហូបម្ដងម្ដងគឺម៉ាក់ឲ្យខ្ញុំគាត់តែសារថាឆ្ងាញ់ណាបានម្ហូបឆ្ងាញ់គឺថាញ៉ាំបាយអស់ពីឆ្នាំងពីឆ្នាំងហ្មងតែបើខ្ញុំអត់បានធ្វើម្ហូបវិញណាបាយអត់សូវអស់ទេខ្ញុំមិនមែនថាអ៊ុតខ្លួនឯងទេប៉ុន្តែពេលខ្លះចេញធ្វើម្ហូបម្ដងម្ដងគឺខ្ញុំដល់ធ្វើឆ្ងាញ់ហើយមិនមែនខ្ញុំធ្វើអាម្ហូបអត់ឆ្ងាញ់ទេគឺខ្ញុំធ្វើម្ហូបណាដែលប្លែកប្លែកហើយនេះមើលមាន់ចាប់ដើមឆ្អិនប្រើប្រើណាបងប្អូន មើលមើលតំណងអត់សួរបងបងឃើញហ្នឹងគឺថាឃ្លាតប៊ីហ្មងនេះហើយនេះគឺខ្ញុំហែកងាវហើយគឺខ្ញុំចាប់ដើមឆានៅពេលដែលខ្ញុំដុតមាន់ហើយគឺខ្ញុំឆាយម៉ែបងប្អូននេះបងប្អូនគឺថាចិត្តឆ្អិនណាស់ណាកំពុងតែផែវាមកខាងទៀតដែរដើម្បីឆ្អិនសពចឹងណាហើយនេះគឺឆ្អិនដែរម៉ែបងប្អូនលើកមកហើយនេះអូយគ្រាន់តែឃើញហើយគឺថាឃ្លាតម្ដងទៀតហ្មងណាហើយបើតំណងម៉ាក់ម៉ាក់នឹងអីមិនណាគេមកឃ្លាតប៊ីនេះឥឡូវបងមើលមើលតំណងអត់នេះខំមើលអ្នកមួយមើល បងប្អូនអើយហើយនេះចូលយកតំណងបងប្អូនមកអើយនេះស្នាដៃខាងនេះចូលយ៉ាអូនអាហ្នឹងឃើញអីធ្វើធ្វើទេធ្វើមន់ដុតឲ្យឲ្យបងហ៎ មួយម៉ាញ់ធំជា មែន ហ្នឹងហើយ ចូលយ៉ាបងប្អូនតំណងបងប្អូនតំណងនេះអូយមន់ដុតបងប្អូនណាមិនងាយទេបងប្អូននេះតំណងបងប្អូនណាបងឃើញមកប៉ុន្មានដែរនេះអូយដល់កហើយជាតិចៃយ៉ាសំខាន់ណាស់ស្មាយំពេញទាំងអស់នោះអូយដល់កហើយនោះខាងនោះ ងងង ងោងងោគេឃើញមន់ដុតតំណងហ៎ជួយមន់ដុតនេះអត់មានបន្លែហ្នឹងអូន នេះហ៎ បន្លែហ្នឹងមែន បុបន្លែដាក់ហត់ដល់ញ៉ាំផង អូចឹងចឹងចឹងចយយ៉ាជាតិចយយ៉ាងបងប្អូនណានេះសំខាន់យើងមានហ្គេនស្បឺទៀតមកជាតិចយបងប្អូនអើយជាតិជាតិជាតិមកឲ្យតំណងឆ្ងាញ់ហ៎ ញ៉ាំ ហឹមតាមភ្លក់ឆ្ងាញ់ហ៎ អត់ទេភ្លក់ហើយ ភ្លក់ហើយចយយ៉ាបងប្អូននេះនេះចយយ៉ាតំណងមែនតើបងប្អូនណាមិនជាថាណា ភ្លក់អស់ជើងវិញភ្លក់ អូបាត់ជើងបាត់ហ្នឹង អាឆ្មាអត់ចិត្តងយយើងហូបមន់ទៅគេឆ្មាហូបកថៃ អាសំទៀតឡថៃយកបងប្អូនណាសំខាន់លឺថានៅមុខទៀតអូនណានៅមុខទៀតហ៎ នៅឆាងាវ អីនៅឆាងាវទៀតបងប្អូនណាមិនធម្មតា ដៃ ទេ 100 ដៃ1000ណា